អាខ្ញុំនៅឡានមួយទៀតមេនៅឡានមួយទៀតឡាន អញអញសុំអញប្រជុំនិយាយថាម៉េច រីមេសុំទោសជាខ្លាំង អញទៅមកឥឡូវអញក្នុងរយៈពេលមួយថ្ងៃហ្នឹងអញអត់ឲ្យពាក់អាវឲ្យស្រាប់ចេញអញ បាន អាហ្នឹងលើកទី1លើកទី2ដេញអញ្ចឹង សុំទោសមេសុំទោសមេខ្ញុំប្រញាប់មកពេកមកពីកាប់ឈើ ទូចមែឯងប្រញាប់មិនក៏ដោយតែនិយាយប្រាប់ថាមិនអាវហ្គេងត្រូវមាននឹងខ្លួនមិនធ្វើចឹង សុំរីមេខ្ញុំបាទអត់ទោសមេសុំទោសមេជាខ្លាំង ដាផ្លូវឯងរំអញឯងរំអញក៏បោឯងតាឯងតាហ៊ានដើរចូលមក អូយ សบาย ឯងចូលរំអញ អត់ពេលជុំសบายចិត្តចុយបាយrồiជុំ ឯងមួយទៀតណាចាំង មកវិញហើយ បិញជុំមួយទៀតអត់ដែរធ្វើអីឲ្យរកមួយទៀត ចាំងមួយទៀត ឯងឯងបងឯងអញអត់ចង់និយាយទេដល់ពេលមកឲ្យឃើញមកនោះវាឃើញត្រឡប់តាមអត់ ទៀតអត់ធ្វើអីបងមួយទៀត អានេះគាត់លាងដៃ ឯងរំហ្នឹងអា អឺ ចូលពេល ចូលប្រឡាកដាល្អមែន ចូលពេល បែកនោះចុះមកជេរដល់ អូមក ឆឹមជួយចាក់សងឡានមកប្រហែល មកប្រយ វាយលើមកវាយលើ ទៅព្រោះឯងថយកដាផ្លូវពូ ជាស្រ័យជាស្រ័យខ្ញុំមើលមិនឃើញឆក់កណ្ដាលផ្លូវ ចុះណា ចា បាយមិនបុកវាហ្មងអត់មែនតើឥឡូវចេះថាស្រីវារំទៅឥឡូវកបិតណាណាមកមើលទៅមើលកបិតមករំមើលគ្រប់អត់ចែកគ្នាម្នាក់មួយដើម អូ អាជាឯងមើលវាអញ បាទបង អឺ តាលុ sorry sorry ងាប់ហើយ បាទហើយជួបបាទហើយមកវាងាប់មកវាងាប់ វិញងាប់បាទវិញងាប់ដោះលែងវាមក ចាប់ លបងវិញចាលបង និយាយតថយមក 4ត្រឡប់មិញដាច់ឈាមដាច់ឈាមទៅវាហ្នឹង រឿង